ក្តៅយោធាមីយ៉ាន់ម៉ាប្លង់គ្រាប់ចូលទឹកដីថៃនិងបានបំផ្លាញផ្ទះប្រជាជនអស់ជាច្រើនខ្នងតាមការចុះផ្សាយរបស់ទូរទស្សន៍ប៉ុស្តិ៍លេខ7ថៃនៅថ្ងៃពុធទី19ខែវិច្ឆិកាឆ្នាំ2025យោធាមីយ៉ាន់ម៉ាបានធ្វើប្រតិបត្តិការកម្ចាត់ក្រុមឧក្រិដ្ឋកម្មអនឡាញដែលនិយមហៅថា Scammer ក្នុងតំបន់សេដ្ឋកិច្ចពិសេស KK Park ក្នុងស្រុកម៉ាយ៉ាវ៉ាឌីនៃរដ្ឋការ៉ែនប្រតិបត្តិការនេះយោធាមីយ៉ាន់ម៉ាបានកំទេចទីតាំងឆបោកជាច្រើនទីតាំងនិងមានក្រុមឆបោកជាច្រើនអ្នកបានរត់សម្ដៅមកព្រំប្រទល់ប្រទេសថៃដែលនៅជាប់នឹងតំបន់ពិសេស KK Park នេះប៉ុន្តែការប្រើប្រាស់អាវុធរបស់កងទ័ពភូមាបានបាញ់ធ្លាយគ្រាប់ធ្លាក់ក្នុងទឹកដីថៃដែលបណ្ដាលឲ្យប្រជាជនថៃភ័យស្លន់ស្លោនិងរត់ភៀសខ្លួនចេញពីផ្ទះគ្រាប់ដែលយោធាមីយ៉ាន់ម៉ាប្លង់ចូលក្នុងទឹកដីថៃនោះគឺធ្លាក់នៅក្នុងស្រុកម៉ែសូតនៃខេត្តតាក់ដោយបណ្ដាលឲ្យខូចខាតផ្ទះសម្បែងរបស់ប្រជាពលរដ្ឋថៃអស់ចំនួន4ខ្នងក្រោយពេលទទួលបានព័ត៌មាននេះមេបញ្ជាការយុទ្ធភូមិភាគទី3របស់ថៃគឺលោកវរថេពប៊ុនយ៉ាបានបញ្ជាឲ្យទាហានថៃគប់គ្រាប់បែកដៃត្រឡប់ទៅវិញដើម្បីប្រមានទៅលើយោធាមីយ៉ាន់ម៉ានៅវេលារសៀលថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2025នេះមេបញ្ជាការយុទ្ធភូមិភាគទី3ថៃរូបនេះកំពុងធ្វើការជាមួយអង្គភាពសម្របសម្រួលព្រំដែនថៃមីយ៉ាន់ម៉ាឬហៅកាត់ថា TBC ដើម្បីទប់ស្កាត់និងធានាថាគ្រាប់ផ្លោងរបស់ទាហានមីយ៉ាន់ម៉ានឹងមិនត្រូវធ្លាក់ចូលក្នុងទឹកដីថៃម្ដងទៀតនោះទេអរគុណសម្រាប់ការតាមដានទស្សនាជួបគ្នានៅវីដេអូបន្ទាប់